Ben kendim. Xuống
គេមកនៅហ្នឹងហើយម្នាក់ណាមួយណាអ្នកហៅសមុំមកតាខ្ញុំឡានទៅផ្ទះដែរកាមេរ៉ាតិចតិចគេយកមកឡានខ្ញុំកាច់បាក់អស់នេះមកមកដល់ចាំមុនបាទ